អូហើយបាទដល់ម៉ោង Idol Live ហើយបងបាទពិសេសមែនតើប្រហែលណែបង8គ្រឿងអូហូយបាទ8គ្រឿងបាត់បាច់ចឹងដែរថ្ងៃនេះបងអ្នកនៅភ្នំពេញ5អ្នក5គ្រឿងអ្នកនៅភ្នំខេត្តមក3អ្នក3គ្រឿង3គ្រឿងបងបាទពិសេសមែនតើ8គ្រឿងបងអ្នកនៅតាមខេត្ត3អ្នកបងអ្នកនៅភ្នំពេញ5អ្នកអរគុណចាំបាទ8គ្រឿងបងបងបងរកស៊ីមានបានហីហីបច្ចេកទេសជុំអង្គាបងបងដែលបានមកទិញបន្តតោះចូលជួយ share ទាំងអស់គ្នាបងអាយដររត់សុភាបាទអរគុណបាទបាទបាទអរអបបាទពូទីប្រអងឯនេះគឺមានប្រភេទថ្មីតម្លាក់មកដល់ថ្មីថ្មីដូចខ្ញុំសន្យាសតិយើងថាខ្ញុំនឹងលេងដល់ពេលណាចាប់ខ្ញុំទៅកាត់តោថ្មីថ្មីមកតម្លាក់ពូទីដល់មកឥឡូវខ្ញុំកាន់កាត់មកមានច្រើនអញ្ចឹងទៅទៀតខ្ញុំនឹងឡាយជូនទៅដល់បងប្អូនដែលទីជុំមើលអស់គ្នាបាទចូលជួយ share ទៅបងបាទតោះម្នាក់មួយបងនឹងទទួលបាន100ដុល្លារអូហូយបាទថតប្រែនចូលទាំងអស់គ្នាតបងសំឡាញ់អរគុណបងមកពីអ្នកបានមកការពារសម្រាប់ជាង2បងណាសួស្ដីបងភាបាទបងណាស្ទេឥឡូវចំនួន2ដងបងនឹងទទួលបានពេកប្រសិទ្ធជនតាមប្រភេទមកការពារសម្រាប់ជាង1បាន100ដុល្លារតែសិចមាន5ជាង6ជាងបងការពារសម្រាប់ជាង2តតែ2វ៉ាវថ្ងៃដល់ពីពេលថ្ងៃទៅទៅណាបាទគៀក100ហើយបងជួយស្ទែចំនួន2ដងបងណាស្ទែម្នាក់2ដងបងនឹងទទួលបាន100ដុល្លារពេកប្រសិទ្ធជនកាំងប្រភេទមកការពារសម្រាប់ជាង1ឥឡូវព្រី2បាទបងរតនាកងខ្មែរ Top Brand បងសុស្ដីបាទ Top Brand និយាយលោក Top Brand និយាយចាំអោយតែពេល Top Brand គាត់លោកមកអោយជួយអោយពេលដងមេដាយកន្លែង Top Brand ដែរបងព្រោះ Top Brand គាត់ជួយអោយពេលដងមេដាយគាត់ Live ពេលគាត់ជួយแชร์យើងរាល់ថ្ងៃអញ្ចឹងឥឡូវលោក Top Brand ដែរបងចាំពេល Top Brand ពេលបងមកទិញម៉ូតូខ្ញុំប្រម៉ូទាំងតែតែបាទ80នាក់ហើយជួយแชร์ទាំងអស់គ្នាតបងតោះแชร์ម្នាក់មួយแชร์ម្នាក់ពីរแชร์ម្នាក់មួយបាទជាមួយហាងថ្ងៃដល់រដ្ឋសភាបាទឥឡូវយើងវ៉ាវកណាប់បារម្ភដុកស្រីថ្មីបងទៅបាទដុកស្រីថ្មីបងបាទពិសេសមែនតើរុករាន់បាទដុកស្រីថ្មីស្អាតមែនតើបងអើយអូយខប់បាទខប់ហ្មងតែគឺយកទៅដល់100តែម្ដងបាទជឹងទានថាលយទានបាទជួយ share ទាំងអស់គ្នាបាទស្លាញ់ហាង Idol បងណាបាទស្អាតមែនតើបាទបាទលយមែនតើពុកម៉ែបងប្អូនរុករាន់លយមែនតើតាមដល់ហើយដុកស្រីថ្មីនេះគឺតម្លៃយូរប្រហែលបាទ100នាក់ឲ្យ share ទៅបងបាទដូចខ្ញុំម្ចាស់ពេលពេលទៅបង share ចំនួន2ដងបងបាន100ដុល្លារបានប្រេងមិនសិនពីចុះកាំង20ស្អែហើយបងកាបាស្គីសិត250មានចាំបងបងកុំភ្លេចជួយ share ម្នាក់មួយដើម្បីចែកចម្លែកទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នានៅប្រទេសកម្ពុជាអត់បាត់មើល Live ឯងយកម៉ូតូមកលក់បានយកបំពេញនោះបានបងមកទិញបានបាទអរគុណថ្ងៃបងបងថប់ brand ដុំដៃបាទអរគុណបងបាទអរគុណបាទចាំបងដែលចង់បានជាថប់ brand បងប្អូនជួយ share មួយ Live page ជួយឲ្យបងប្អូនមកដៃឆាប់បានទៅថប់ brand មួយបងប្អូនបាទនឹងមានកាតឌីស្កោនតម្លៃពិសេសបងបាទអរគុណចាំបងប្អូនតែជួយ Like ជួយ Share Like Page បងអត់ទេដល់ថ្ងៃផងមកទទួលចង់ណាណាអីអាចខសួរបានបងប្អូនតែជួយ Top Brand ក្នុងការបន្តតម្លៃផ្សេងហើយបងទិញម៉ូតូមួយណាក៏ឲ្យបងទទួលបានប្រេងបន្តពីជួសកម្មការពួកការពីបាត់ទី1បាទជួយជួយមួយឆ្នាំបន្តឲ្យទៅពីពួកការពីឲ្យទាន់តែ2អូហូយគាត់ជួយ Share មកមើល Like របស់យើងមកបន្តចំណូលតើ100អ្នកជាងហើយបាទពិសេសមែនតើមានតែមួយទេ
អូហូយបាទសុំមេដងមេដាយច្រើនមកឲ្យកម្លាំងចិត្តឯដល់បាទគេ200ឯងសែតបងបាទអឹមផ្លាកដាប់ពុន2019បងបាទពិសេសមែនតើខ្ញុំនៅមានគ្រប់ព័ត៌មានគាត់ចឹងមានពណ៌សមានខៀវមានខ្មៅមានខៀវបាទមានលឿងដូចជានៅក្នុងស្តុកមាន3ពណ៌ទៀតអូហូយបាទគ្រប់ពណ៌ឯងអត់អានដូចជាតែប្រាក់10ទៀតអេសិចមានបងខ្ញុំអត់មានថាមានច្រើនទេជួនណាបងអូនថ្ងៃគាត់មុខបន្តិចអស់យើងមកលក់អត់ទាន់គាត់គាត់ខាតថាយើងកម្លៃអត់ប៉ឹកស៊ីបោ400មានមិនណាចំនួនប៉ឹកអត់ចឹងជួនទៅដល់គាត់ប៉ុណ្ណាចឹងមាន15គ្រឿងចឹងបើលក់អស់គាត់តែចាំតម្លៃមកទៀតចឹងអំខ្លះមាន15គ្រឿងប៉ុណ្ណាតម្លៃ3000ជាងអាចត្រឹមតែ2800ព្រីជួនបង20000ទៅតែវិញតែសល់ត្រឹមតែ2500បងមកវល់បានមុនមកក្រៃអស់គាត់តែចាំមើលឲ្យទៀតប៉ុណ្ណាបាទរੂរាល់ឡើងបងបាទពិសេសមែនតើខ្ញុំបញ្ជាក់គឺតម្លៃពិសេសមែនតើហើយបងប្រាប់គាត់ឆ្ងល់គាត់មើលហាងអំផ្លាស់គេលក់តែ3000ស្ដាប់3000ហើយហាងឯងដល់ឲ្យលក់ថោកជាងគេមែនបាទខែ2ទៅយក1ខ្ញុំតម្លាក់មកផ្ទាល់កាត់មកគឺឲ្យលោកគេសុខសប្បាយម្ដងហើយឯដល់បាទគុណខ្ញុំចំណេញតិចមកច្រើនគីបអីតម្លៃ20ស្ដាប់ខ្ញុំបញ្ជាក់បងឥឡូវនេះខ្ញុំសុំថ្លៃផ្ទាល់បាទគេ200ទេបងមិនត្រឹមតែថ្លៃផ្ទាល់ឯងខ្ញុំថ្លៃប្រាប់ពីតម្លៃពិតជូនទៅដល់អតិថិជនអញ្ចឹងបើបងបងលោកគ្រូលោកអ៊ំបងអត់គ្នាចង់ដឹងពីតម្លៃអាចឆេញបន្តខ្ញុំប្រាប់ប៉ុតតែម្ដងចង់បងគ្រាន់តែមើលឡាយបងនឹងទទួលបានតម្លៃប៉ុតប៉ុតពីហាងរបស់ខ្ញុំឯងរាល់ទៀតហើយតម្លៃខ្ញុំបញ្ជាក់ចឹងបងមកឃើញចិត្តស្ដាយពីម៉ូតូប៉ុតប៉ុតតែម្ដងព្រោះសម័យនេះហើយបងសម័យអ៊ីនធឺណិតអាចណាបងបាទអរគុណកម្ពុជាយើងកំពុងរីកចម្រើនហើយបងបាទអរគុណទូរស័ព្ទគ្រប់ដៃចឹងបើយើងទិញផលិតផលអ្វីមើលឥឡូវស៊ីបងមាន400ប៉ុណ្ណាអស់មើលតែទូរស័ព្ទបងពេញការហើយតែសិចមាន600បងហើយពិសេសដូចខ្ញុំបញ្ជាក់ពីមុនបងគ្រាន់តែលើគេថាលើតែអេដៃបងអត់បានដឹងពីចំណាយបងអត់បានជួយរូបភាពម៉ូតូឯងចាំយូរហើយបាទសេអត់ទៅបងជួយរូបភាពចាក់ស្ដាយតែម្ដងអញ្ចឹងបងអត់ប្រវត្តិទេព្រោះបងបានឃើញហាងរបស់ខ្ញុំបងអាចដាក់អាយដលម៉ូតូរបស់ខ្ញុំបងបានឃើញការខ្ញុំលក់រាល់ថ្ងៃបងមើលឡាយរាល់ថ្ងៃហ្នឹងឯងសេអត់ទៅបងទិញទិញចូលលក់ទិញទិញចូលគឺសេវាកម្មល្អមែនទេអត់ទេជូនគាត់បងត្រង់ច្រើនគាត់មិនទិញច្រើនស៊ីបអស់ពីឲ្យហាមានបងឯនេះមានសេរីថ្មីទៀតអង្គការបោះ3000ជាងខ្ញុំចង់តត្រង់2800ពីជូនមក20000សល់2700មកមុនបានមុនមកក្រៅអស់ទោះចាំមើលឡាយហើយបើសិនជាបងមានជួយ20000មានម៉ូតូ20000ខាងសង់07 08 010 12 13 15 18 19 20បងក៏អាចយក800បានដែរណាបាទអាចយក800បានអត់ប្រវ៉ាអេប្រសាអីនឹងចាំមាន CB មានបងអង្គការបោះដល់ចំណាយស្រាប់ហើយ3000ជាងចុះសល់2800ពីជូនបង20000សល់2000បាទសៀវបាន200មកបង180ទេមិនថាម៉ូតូបងប្រាក់លេខខែប្រាក់លេខពេញបង800ខ្ញុំនឹងជួយចេញម៉ូតូបងយកចូលតាមថ្លៃអូហូយបាទអញដល់និយាយចឹងបងចឹងមិនថាប្រភេទម៉ូតូបងនៅកណ្ដាលខែ24ខែក្រុងប្រាក់លេខខែប្រាក់លេខពេញមិនថាបាទខែ4ជួបគ្នាមិនថាប្រភេទម៉ូតូធំមិនថាប្រភេទម៉ូតូធំម៉ូតូសំបងអាចយក800ដុល្លារសេរីបាទយកម៉ូតូចាស់មកដូរយកម៉ូតូថ្មីចរុះប្រាក់បាទខាងមើលបងយូរហើយនឹកណាស់បងបាទហើយបងទាំងពីរឯងដល់មួយមើលបាទបាទហើយបងទាំងពីរបាទអរគុណបងបាទបងបានឯងដល់សូន1និងឯងដល់រត់គ្នាតោះបាទខ្ញុំបញ្ជាក់ទេបងគ្រាន់តែមើលឲ្យពីចំណេញប៉ុន្តែសែតបងបងមើលឲ្យបងទទួលបានពីហាងឆេងម៉ូតូបងមើលពីហាងឆេងម៉ូតូចាំតិចបងដល់មុខឡើយបងពីឲ្យអ្នកឯងបាទបបាយដាក់ទួគេទេបងមុននឹងបងចាំតិចអ្វីមួយបងមើលហាងឆេងម៉ូតូបងមើលពីម៉ូតូហាងបងអូនតែតាំងមកដល់ថ្មីសម្រាប់បងមកតិចយកតែប្រើហើយដូចខ្ញុំបញ្ជាក់បងតិចម៉ូតូពីចំណេញមែនតើហើយអីបានតិចម៉ូតូចំណេញបងតិចម៉ូតូបងតិចយកតែជីកតិចយកតែជី
ីទាំងណាជីទៅធ្វើអាយបេដុងមេដៃកាឡាមញូដែរបងជីចោះឡើងខែឃើញទេលោកអូស៊ីមានប៉ុណ្ណាតែពេលដែលយើងជីអត់តាមតែគេមើលគេមើលទេយ៉ាសិត15មានបងបងជីម៉ូតូធំជួយបងគេជីសម្បត្តិធំអូឥឡូវគូម៉ែឯងជីសម្បត្តិធំគេតែតើយើងសុខចិត្តអូយើងរង់លុយមួយឆ្នាំទុំមួយឆ្នាំយើងតែមិនអីថា3តែរបស់ប្រើឲ្យប្រើហើយគេតែតើចាំមានតែយើងជំនាញហ្នឹងហើយអត់មិនឃើញកន្លែង22ជីម៉ូតូទុក9គូនទុំទៅតែលេខស្រុកទៅធ្វើការគឺចំណេញបាទបានមើលប្រផ្លែទេបាទអត់អីបងសៀតបងអំឡាញបាទអរគុណច្រើនសៀហើយបងបាទអរគុណអំឡាញនេះគឺតម្លៃវា3000ជាងបងមកតែហាងអូនលក់ជូនត្រឹមតែ2800ទេបងណាព្រីជូនបង20ដល់2750ព្រីប្រេងបើសិនពីចុះសាំង20នេះមួកការពាររបស់ស្រីពុយសេវាជូនជូនមួយឆ្នាំឥឡូវបងសៀចំនួន2ដងខ្ញុំឲ្យមួក2មួក2បាទសៀ2ដងឲ្យ2ឈុតមួក2ឈុតសេវាជូនជូនមួយឆ្នាំតែខែលុបបានលុយលេងមានម៉ូតូឯកបានសម្រាប់បងអ្នកសៀ2ដងបាទអរគុណបងបាទថ្ងៃនេះសៀ2ដងទៅបានមួក2បងណាបាទអរគុណពេលដែលបងសៀខ្ញុំដឹងថាឲ្យទូរស័ព្ទខ្ញុំគឺទំនើបដុកទីនឹងមកបងមើលរាល់ថ្ងៃខ្ញុំដឹងបងហើយអាយដលដឹងបងបាក់សៀខ្ញុំដឹងបាទ Top Brand ចូលមកទៀតហើយបាទអរគុណសៀទាំងអស់គ្នាទៅបង Top Brand គាត់មើលឡាយយើងបានដឹងពីតម្លៃឯងចឹងបានមកទិញគឺអត់ប្រឡាក់ឯងបាទអរគុណច្រើនបងណាបាទសុំមើលស្រាត់250តិចបងបាទមើលបានបងសំឡាញ់បាទ CB នៅក្រោយចាំតិច Idol Pro បាទអរគុណបាទកមមិនច្រើនមែនតើមកណាជាប្រភេទ325អូបងបាត់បានជួបបងបាត់ឆានមកដែរបងគាត់ចាំមើល325ចានតែនេះបាទពិសេសមែនតើបងបងបាត់បានឃើញការតម្លៃតោះតែម្ដងតោះសេះទាំងអស់គ្នាទៅបងប្រហែលនឹងមើលមិនជឿថាហេតុអីបានតម្លៃកាវ៉ាហាងនេះលក់តែ3000ទៀតហាងខាងណៃលក់តែ3000ស្ដៅបាទបាត់បានឃើញប៉ិនណងឯសៀទុកគឺបងពេលបងមកទិញនឹងបានហើយបងណាអនឡាញបន្តផ្ទាល់តែម្ដងពីហាងរត់ទីលក់ទៅប្រមូលស្អីអញ្ចឹងការបាត់ទីបងដឹងហើយប្រភេទការបាត់ទីគឺមកសិនរបស់ជប៉ុនគឺល្អមែនតើល្អមែនតើហើយជីទឹកគឺកលិបតាន់សម័យហើយបងទិញយកតែប្រើតានហាង100តែម្ដងវ៉ាវបាត់ពិសេសមែនតើទីមួយនេះបងដឹងហើយគឺមុខវាប្រកាយបើសិនវាក៏តានបើសិនវាទុំទុំបាទកម្លាំង250បងដឹងហើយកម្លាំងនេះគឺ250ប្រាក់ពេជ្របាទបើយើងបានស្មានបើសិនជាជីត្រឹម100គីឡូផាច់ជាអស់ត្រឹម2លីត្រជាង3លីត្រចុះបាទយើងច្រើន3លីត្រហ្នឹងបាទវ៉ាវយើងយ៉ាងខែយើងតាម100គីឡូចុះអញ្ចឹងវាអ្វីត្រឹមតែ2លីត្រកន្លះទេហ្នឹងហើយបងអញ្ចឹងម៉ូតូធំបងថាបើអត់ដឹងថាបាទខែ4ជួបគ្នាបងយើងតាមម៉ូតូធំម៉ូតូធំអីអស់បាទយើងតាមម៉ូតូធំម៉ូតូធំផាច់ជីសាំងអត់ទេហើយឥឡូវនេះម៉ូតូធំរឹកតែទំនើបរឹកតែជីសាំងតិចខែអីហើយដល់ជួយបញ្ចូលតិចគឺខ្ញុំបញ្ចូល5បានមកណាម៉ូតូធំបាទជួយ share ទាំងអស់គ្នាទៅបងសំឡាញ់តែចឹងថ្មីរកតែទីតាំងតិចដោយសារក៏ប៉ុនរបស់ផលិតប្រាប់បាទ200អ្នកជាងឲ្យ share ទៅបងប្រាប់1000ពេជ្រក្នុងសិនគឺតារាសុំ300មកបើណាថ្ងៃនេះបាទពីមុនហើយដល់បាទពេលដែលម៉ូតូធំចេញដបងដបងគេចេញតែស្ទន់ចង់ស្ដង់ណាអរគុណច្រើនមែនតើ Top Brand តែសម័យនេះដូចខ្ញុំបញ្ជាក់បងសម័យជឿលឿនបងបាយតែយើងមើលមុខគ្នាឃើញស្ទាត់គ្នារាប់មើលរាប់តែអ្នកគេហ្នឹងហើយបងម៉ូតូគេចេញទំនើបទំនើបដែរបងដល់ឲ្យប្រាប់1000ពេជ្រទីតាំងតិចសម័យអ៊ីនធឺណិតបងដូចឡានចឹងឯងដល់បាទគេថាទូឡានទំនើបទីសាំងខ្លាំងអត់ទេកាន់សិស្សតិចបងឯងចេញឡានទំនើប20 30លានរត់តែទីសាំងតិចហ្នឹងឯងបាទទីសាំងតិចឆ្នាំតម្លៃ12000ទៀតបាទប្រព័ន្ធភ្លើង 1M បាទចង់និយាយចឹងចឹងម៉ូតូក៏ដូចគ្នាបងទិញសេរីថ្មីរត់តែទីសាំងតិចហ្នឹងឯងបងប្រព័ន្ធទីសាំងតិចបងលើអសាំងតិចជួយទេ R15 មានបងបាទ100គីឡូយើងជាអសាំងបាយថាប៉លីជា2លីត្រចុះដឹងយើងជាម៉ូតូគាត់ចាស់ពីលោក250កែរៀងកន្លែង34បងបងមិនជឿយ៉ាងដល់ថា C3 នេះចុះ
អេសេ15 គីឡូតាមបាទពីបងប្រាប់តាសម្លេងដល់ឲ្យប្រាប់ពីប្រព័ន្ធតិចពីតាទីបង100គីឡូស៊ី2លីត្របង2លីត្រកន្លះបងណាបាទធ្វើពីសម្លេងបងធ្វើជាតារ៉ាំទីបងវាមិនណែដូចម៉ូតូសម័យមុនប្រើតែបេងងៅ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 ទីតាំងអត់ទេបងនេះសម្លេងស្ងាត់ហ្មងបងបាទពិសេសមែនតើបើសិនជាបងទិញមកបងហាន់អូនគឺមិនសិនគឺខ្ញុំស្ទើរតែធ្វើបាទអាចខមមិនម្ដងទេបងអភិវឌ្ឍបងចាំមើលភ្នែកខ្ញុំខ្ញុំជីកឡើងដល់ទីរំទៀតសេះឲ្យបងបាទអរគុណខ្ញុំទៅទីរំកូនកៅខ្ញុំដាក់ម៉ូតូជាងខ្ញុំជីកចាំតិចបង CB បងណាដល់ហើយដាក់ម៉ូតូជាងជីកគ្រប់ប្រទេសខ្ញុំមើលពោះពីប្រព័ន្ធតាមបងថាវាស៊ីប្រហែលលីត្រតាមម៉ាស៊ីនអែនទាំងណាហើយដល់បាទខ្ញុំរាំងបបោខ្ញុំមានឡាយទៅខ្ញុំមានប្រហកទៅលើកាត់ព្រឹកពី15មានមកណាតម្លៃ20ស្ដាងតែខ្ញុំទៅបងអូនឯមុនបានឡើងជីកទៅតាមម៉ូតូខ្ញុំបាទខាន់មើលខាន់មើលមួយថ្ងៃសេះទៅក៏បងម៉ូតូអូនមុននឹងទិញគឺខ្ញុំសិក្សាពីម៉ូតូបាទគៀក300ឯងបងគុណភាពខ្ញុំតានាបរិបុរល្អលឿនជួយអញ្ចឹងប្រភេទការវ៉ាស្គីនេះបងទិញយកតម្លៃអខ້ອຍសម្រាប់បងអ្នកស្រាញ់ណាបាទបងស្រាញ់ម៉ូតូអីមួយទៀតចាំខ្ញុំណែនាំម៉ូតូទៀតបាទទៅដល់ហើយបងអានេះខ្ញុំមកនិយាយការវ៉ាមួយទៅចាំបងចាំសួរពីម៉ាក់អីអឺសិត900ចាំមើលឡាយបងសំឡាញ់ KTM បងនោះគេ Idol បងបាទ CB កណ្ដាលក្រៅទៅបង KTM 200ដូចជាយើងនឹងចង់សុខស្រាន់ព្រោះតែកាំងនេះម៉ូតូច្រើនចូលតប់តែអត់ទាន់បានយកបណ្ដាឡាយបាទដាក់តា390និង250អូហូយលោកអត់ថ្ងៃនេះលោកមែនបាទដល់អត់ដល់អត់តែម្ដងបាទតែត្រៀមចូលតប់អត់អីនៅក្នុងស្តុកនេះបងប្អូនអាចไอดอลสมลือติ๊กบ่าอัดไอ้บ้องบ่าคือខ្ញុំបញ្ជាក់ទៅបងអំធីមានបងសម្លាញ់បាទទៅខោចាច់តែសម្លេងខ្ញុំបឡាំងសម្លេងទៅបាទបាទអេសិចមានមាន5ជាង6ជាងបងសម្លាញ់បាទតែឥឡូវនេះគឺបងអាចកំងបានថាជាង6ជាងម៉ូតូក្រែនកសាំងមួយដាក់3 4គ្រឿងហ្នឹងមិនលក់អស់តែម្ដងគាត់ឡើងខ្ញុំបំពុងតែកំងបន្ថែមព្រោះម៉ូតូខ្ញុំសិតតែកំងមកណាឲ្យតម្លៃមើលរាល់ថ្ងៃបាទអរគុណតែម្ដងតែ15ថ្មីមានបងឥឡូវខ្ញុំកំពុងតែកំងហើយខ្ញុំកំពុងតែពីនេះនឹងចាក៏មានដែរបងបងបងអូនទាំងអស់គ្នាមានម៉ូតូមនុស្សឯហាងឯដងបាទបាទលក់មួយម៉ានបងអាហ្នឹងអីហ្នឹងបងនេះកាវ៉ាសាគីតម្លៃវាថ្មីគឺជា4000ជាងប៉ុន្តែសម្រាប់បងមកតែហ្នឹងបងអូនទុកតម្លៃ1800បងតម្លៃប្រម៉ូសិនកំពុងឡាយបន្តតឥឡូវយើងស្ដាប់ទាំងអស់គ្នាបងណាតោះ4300ខ្ញុំចង់1000ចង់3300សម្រាប់បងតែជួសស្ទះ Like Pay បងលើធ្វើបាន300ដុល្លារចឹងបងមកតិចត្រឹមតែ3000បាទតម្លៃតែ3000ទេបងណាកាវ៉ាសាគីសិត250ហ្នឹងហ្វ្រីបង300ដុល្លារនៅតតែ3000បាទពីឲ្យអ្នកជាងឯងស្ទះទាំងអស់គ្នាទៅបងបាទចឹងអត់ទៅប្រម៉ូសិនច្រើនអីដូចគេទេខ្ញុំប្រម៉ូតែម្ដងឲ្យ300ដុល្លារចាំបងចង់អាគេលក់ថ្ងៃប្រម៉ូសិនច្រើនហ្នឹងឯង KTM យូរឯងបងគេលក់ធូរប្រម៉ូសិនតិចអំផ្លាស់នៅក្រៅបងណាចាំប្រម៉ូសិនអូនគឺតិចមែនតើ CBO 020មានប្រេងម៉ាស៊ីនវាឈុតសាំង20លីត្រមួកការពារបាត់ធៀបមួយឥឡូវឲ្យ2សម្រាប់បងអាឆាងឯហ្នឹងសេវាជួសជុលមួយឆ្នាំហ្វ្រីបង300 25ចាំមើលឡាយបងបាទហ្វ្រីបង300ដុល្លារបាទ300ដុល្លារច្រើនបងខ្ញុំលក់3300ខ្ញុំយកតាមចូលស៊ីសែបងណាបាទខ្ញុំយកតាម100ដាក់ទៅយកដាក់អីច្រើនដាក់20អេស15020មានខ្ញុំចំណេញ200ប៉ុន្តែខ្ញុំមកធ្វើចឹង3300ខ្ញុំជូនបង300ដុល្លារចឹងនៅសល់តែ3000តម្លៃគឺពិសេស900បងណាពេលដែលបងយកទៅជីកទេពេលចូលជុលអូបន្តបងឲ្យតែហ្នឹងខ្ញុំទិញខាងឯដល់3300ព្រី300សល់3000ជូនពីឲ្យអ្នកជាងឯងបងគិត300ឯងសែទាំងអស់គ្នាម៉ូតូខ្ញុំតាតែឲ្យគេថាខោចឹងបាទសេះឲ្យបងអត់ចាំឲ្យបងជិះម៉ូតូខ្ញុំតាតែអត់មិនសេចមានបងម៉ូតូតិចម៉ាត់3300 CB មាន CBR 400បងណា10 20មុខ
ទូយទិញថ្លៃខ្ញុំអត់ចង់អញ្ចឹងឯងនោះ3300ខ្ញុំព្រីងបង300ដុល្លារខ្ញុំលក់ជូនតែ3000ឯង3000ទេបងបាទបង3000បងយក300ដុល្លារទិញគ្រឿងលេងមកអែមអស់តែ100ទិញមកអស់តែមានហើយបងប្អូនពាក់ទៀតអូហូយបើខប់ហ្មងបងបាទពេលតែខ្ញុំគិតបាទសុំ300មកបងគៀអីខ្ញុំម៉ូតូខ្ញុំអត់មានច្រើនទេបងមើលហើយឥឡូវបងឃើញបងខ្លាញ់បងមកតែបងតែជួនបានតែមិនគាត់អស់គាត់ចាំមើលដែរទៀតបាទអីបងចង់ទិញកាដូឲ្យសង្សានឹងទិញម៉ូតូឲ្យទៅបងបាទអរគុណបងអាចទិញម៉ូតូជីបានណាហើយទិញកាដូឲ្យសង្សាទិញម៉ូតូចំណេញហេតុអីឯងរត់ទិញកាដូឲ្យសង្សាម៉ូតូជីចំណេញបងទិញកាដូឲ្យសង្សាទិញហើយលក់បានលុយវិញបានទីលក់បានលុយវិញបាទបើយើងទិញកាដូទិញទីអេផ្សេងទេតែទិញហើយហើយលក់បានលុយវិញទេអូហូយបើទៅវិញទិញមួយហើយស្រឡាញ់ណាស់អូបើទិញវាទិញទៅតូចពេកលក់ចាយលុយអស់អញ្ចឹងបើទិញម៉ូតូយើងធំតិចអត់ទៅទៀតលក់ហ្នឹងអញ្ចឹងបើលក់បាទក៏គាត់ដឹងដែរតិចទៀតតិចយក Air 15មួយអីចាំជួបគ្នាបងនេះ Air 15នេះ Air 6 15 Air 6 15ហ្នឹង16អរគុណបងអ្នកបាត់ដំបងបាទអរគុណបងអូហូយកំពុងលើលេងកតុយនៅទៅតែកំពុងកំពុងលេងព្រឹកបាទថតប្រែនគាត់ថាគាត់មើលឡាយយើងយូរហើយគាត់ពេញស្រឡាញ់ណែ15គាត់ថាឲ្យតែទិញគាត់លេងអំផ្លាស់ខោត្រូវគ្នាតិចតិចយកក្រាស់ពុនតិចហ្មងបងបាទគាត់កំពុងតែញ៉ាក់ងារយើងជូនគាត់តែលេងកតុយលេងអីហ្នឹងហើយបងអីដល់បាទបានប្រម៉ូទិនមិញ200ដុល្លារអូ200ដុល្លារគាត់ថាចាំកាទៀតទិញកតុយលេងអស់តែ7លានអូហូយបាទពិសេសមែនតើ2ដុល្លារហ្នឹងហើយអូបានច្រើនមុខមែនតើ50 60ដុល្លារគឺ100 100តែម្ដងបង3ឲ្យអ្នកឲ្យ share បងបងទិញម៉ូតូខ្ញុំឲ្យបង200ដុល្លារអំផ្លាស់2750បងឬ200,000ឬ300ដុល្លារដើម្បីយកទៅទិញគ្រឿងលេងទេលោកអូស៊ីមានប៉ុណ្ណាថ្លៃ20ជាងទៅជប់លៀនប្រដានបងទិញយកទៅលេងម៉ូតូខាន2507មានបងបងឯកាត់ដបងថ្លៃ34បាទគឺគាត់ទទួលបាន200ដុល្លារគាត់ទៅពេញកំពុងឲ្យលេងម៉ូតូហើយលេងអត់អស់ហើយលេងតែចាំមក CRS នៅមុខបងបាទអញ្ចឹងបងអញ្ចឹងខ្ញុំជូនបងបាត់ហេងហេងបាត់តាមក្រៃប្រគុនមិញបងបាទហើយបានដល់ឥឡូវក៏ពេញនិយាយលេងជាមួយបាទបាទអរគុណបងហេងហេងទាំងអស់គ្នាថតប្រែនឥឡូវនេះ Air 15ខ្ញុំក៏ត្រៀមចូលស្តុកដែរល្ងាចហ្នឹងអញ្ចឹងបងអាចនឹងអាចជំនាញ2 3ជំនាញទៀតបាទបើតាមមុនហ្នឹងបងអីបើតាយើងណែឥឡូវគឺមានមួយហ្នឹងស្ិនណាបាទអូសម្រាប់បងណែសម្រាប់ Air 15បីឲ្យកែមានមកណា Air 15បងមកតិចឥឡូវនេះតម្លៃវា4300ខ្ញុំចង់1000តោះ3300ខ្ញុំទីជូនបង200 3100បងបើទួគេបើថាមាន3100បើគេតាំងយ៉ាងណាបើមានគេថាខ្ញុំដល់គេចាំអូហូយបាទខប់ហ្មងបងកន្លែងនេះខ្ញុំតានេះដាក់បាទ100នេះតានេះតាមមកថោកអត់មានព្រោះតែថាមិនម៉ូតូនេះតែប្រមូលសម្ងាត់មានតែឯដល់បាទគឺសិតតែកាត់មកពីប្រទេសថៃហើយតម្លៃវាដូចខ្ញុំនិយាយបងដាក់ជូនគេហេតុអីបានខ្ញុំលក់តម្លៃធំហ្មងបើថាដូចខ្ញុំបញ្ជាក់បងខ្ញុំមានម៉ូតូមានអាវ៉ាន់ឯងបាទចិត្តតែចំណេញតិចតិចទៅព្រោះតក់តក់ពេញពងប្រចាំចំណេញច្រើនបងប្អូនខ្ញុំត្រូវទេបាទសៀតបងតក់ចិត្តចំណេញតិចខ្លួនច្រើនខ្ញុំ like ខ្ញុំប្រាប់ពីចំណេញបិទជូនដល់អតិថិជនហើយលើកខ្ញុំបញ្ជាក់ហេតុអីបើខ្ញុំលក់ដាច់ហ្នឹងស៊ីបអមានបងណា020ខ្ញុំនិយាយបិទបងណាចំណេញតិចខ្លួនច្រើនអញ្ចឹងតែយើងនិយាយបិទគឺលក់ដាច់ចឹងហ្នឹងបាទសៀតទាំងអស់គ្នាទៅបងខ្ញុំ like ដល់ថ្ងៃតក់អស់តក់អស់រត់តាមម៉ូតូលក់អស់តាំងមិនទាន់បងខ្លះបាត់មើល like ឲ្យគាត់បើទិញអត់ទាន់អស់តិចទៀតអាយដល់នឹងប្រាប់ពីតម្លៃមួយមួយបងណាបាទសួរ share ទៅបងអស់តែម្ដងបងបាទពិសេសមែនតើខ្ញុំចាំបញ្ជាក់អស់ខ្ញុំប្រែតអស់ហើយបងណាដល់ខ្ញុំប្រែតណាស់ហើយស៊ីសាំងតិចបង Air 15មកណាបណ្ដាខែគឺគាត់ជីតអចាំមើលឡាយបាទអត់បានខុសជើងអីចឹងបើសិនជាគាត់ឃើញហើយគាត់ដឹងហើយគាត់អាចមកទិញពេញណាក៏បានដែរបាទ Air 15បងប្រាប់បិចស៊ីសាំងតិចបងណាខ្ញុំសូមឡានឡូតិចតាមហ៎បាទពិសេសមែនតើគាត់អត់ថ្ងៃនេះរកសារបងប្រុសគាត់ដល់20នាក់ឯតែម្ដងគាត់ថាឯដល់
វាយដល់បានបងពួកអត់ដល់ពេលដែលខ្ញុំឡាយគឺខ្ញុំរៀបរាប់ពីតម្លៃហើយគឺដល់ហើយចោតតែម្ដងបើស្រឡាញ់គ្រប់គ្រងសៀមអ្នកមួយបងបាទបងប្រហែលជា5 6អ្នកដែរប៉ុន្តែមកយើងបើថាសុំថ្ងៃហ្នឹងអាយអាយដល់ឡាយសុំធ្វើតិចបើមិនគាត់សុំបង្ហាញពីម៉ូតូបានយូរតិចហ្នឹងហើយបើយើងគាត់ឃើញម៉ូតូពីម៉ូតូហើយតាំងពីថ្ងៃច្បាស់តិចអញ្ចឹងថ្ងៃនេះខ្ញុំសុំធ្វើតិចប៉ុន្តែអីបើបងបងចាំឲ្យលឿនបងប្រាប់ខ្ញុំក៏មិនដឹងខ្ញុំនឹងនិយាយចាំលឿនជូនបងដើម្បីគ្រប់ម៉ូតូបាទខ្ញុំចូលចិត្តបងនិយាយបានហ្នឹងហើយអរគុណបងចាំខ្ញុំបង្ហាញពីមួយមួយទៀតបងបានឃើញម៉ូតូច្បាស់ណាហ្នឹងហើយបងនេះបាទពិសេសមែនតើចាំឥឡូវខ្ញុំឡើងឡោតិចតើបាទគាត់មើលតិចតើបាទតើគាត់ចាប់អារម្មណ៍ទេបាទបាទគាត់ចាប់អារម្មណ៍មកទិញទាំងអស់គ្នាពីខាងឯដល់រាភីមកអូស្អីបាទហើយតម្លៃវាដូចខ្ញុំបញ្ជាក់ទៅ4300បងមកទិញចុះ1300ខ្ញុំពីជុំបង200ដុល្លារទៀតទៅតាម3100តើនេះតាហាឆេអសងមានបងអសងមានបងណាហើយហាឆេតាមយើងគេហើយតាមតាមរឿងហ្នឹងចាំតិចបង SL មកចូលតាម2 3រឿងទៀតតាមតាមពោះអីតែតម្លៃនេះ3300 3200 3500 អូហូយបាទសឹកលោកបានលុយសឹកមានម៉ូតូបងCB នៅក្រោយបងបងមានអាសំណាបងមានម៉ូតូចាប់ដាក់លេខផែនអមេសិចមានបងមានអូតូតែគេពីស្អីក៏បងអាចទៅ8ដុល្លារដែរបងណាដូចមាន1700បងបងដាក់តម្លៃចូលតាមទៅបង3ដុល្លារតម្លៃប៉ុណ្ណាបងទិញគាត់តម្លៃប៉ុណ្ណា3300ពីជួយបង200 3500ចឹងពេលបងយកម៉ូតូ8ដុល្លារខ្ញុំជួយទិញម៉ូតូបងទិញដូចបានថ្លៃហើយបងបានតម្លៃដូចគ្នាតែម្ដងបាទអបបាទទេបងដឹងហាងឆេងបងអូនអីបានងាយស្រួលអញ្ចឹងបើណារੂរាន់ឡើងបងបាទពិសេសមែនតើសម្រាប់ទីវីដេអូ2020និយាយទៅខ្ញុំចេះតែដាក់ឲ្យតែមានទៅបាទស៊ីបអូសេរីថ្មី020អត់ទាន់សម្លាញ់នឹងគេបាទដូចខ្ញុំបញ្ជាក់បងពីពេលនេះទៅបងចូលហាងឯដល់បងស្គាល់ពីហាងឆេងម៉ូតូគ្រប់ម៉ូតូទិញសេរីថ្មីប្រទេសថៃគេមានអីប្រទេសខ្មែរយើងមាននឹងបាទអែមអញ្ចឹងបងពិសេសមែនតើទីយាមកំងម៉ូតូទិញសេរីដែរបាទព្រោះថាប្រែខ្ញុំទៅតែអ្នកទិញសេរីម៉ូតូដែរគាត់ឲ្យតែយើងតែបងអត់តែសេរីថ្មីកំងនិយាយទៅអីដល់បាទឥឡូវគាត់មកតែមកកំងម៉ូតូច្រើនខ្ញុំគាត់កាន់កាត់ឲ្យគាត់ក្នុងរបស់តាមបងខ្ញុំព្យាយាមហើយអសងមានបងមានគ្រប់សេរីមកអីក៏មានណាបងម៉ូតូមួយមួយខ្ញុំតែបាទ PX មានបងណាតម្លៃ20ជាង017បងឃើញមកដល់ហើយរួនមកតែបងមកតមកចាស់អមេសិចបងចង់បានសុនមិនដែរបងប្រជាហុង2020នេះតម្លៃលើ4300ចោតដល់3000 2300ក៏3200ឯងដល់3500 3500 CBO 020វ៉ាវមកងាយកំងទេបងតាមការវាកំងមកពីប្រទេសថៃ3500 3200 3500បងអាចយកបានបាទរੂរាន់ឡើងបើណាពិសេសមែនតើបាទអរគុណច្រើនខ្ញុំធ្វើចាប់អារម្មណ៍មើលថ្ងៃនេះគឺខ្ញុំបានតម្លាក់ម៉ូតូ CBO មកថ្មីអូហូយបាទតម្លាក់មកថ្មីតែម្ដងចឹងបងមើលគាត់ថា Idol ឯង CBO សេរីនេះវាអស់អមេសិចមានដូចបងនិយាយ Center ក៏មាន CBO នេះបងសេរីថ្មីទឹក Idol លក់មកទឹកដូចជា1800 1500ប៉ុន្តែថ្ងៃនេះគឺខ្ញុំគាត់កំងតោះថាប្រេនសែទាំងអស់គ្នាបាទហើយអីដល់បាទអរគុណតែតម្លាក់មកអត់ទាន់ជីកម៉ែថ្ងៃនេះខ្ញុំសុំតម្លាក់មកបាន2គ្រឿង2គ្រឿងបងមាន2គ្រឿងហ្នឹងឯងខ្ញុំបញ្ជាក់ផងណាបាទបងខ្ញុំលក់ដាច់បងចង់ឲ្យខ្ញុំយកមកទៀតតាមខ្ញុំកំងមកទៀតអូហូយតែខ្ញុំសុំតាក់2គ្រឿងហើយបងមើលសិនបាទពិសេសមែនតើបងខ្ញុំកំងមកដូចជាកាលាការបាន2គ្រឿងហ្នឹងខ្ញុំសុំតែជាបងខ្ញុំលក់ដាច់ឯដល់បាទបើសិនជាបងថ្ងៃគាត់ចង់បានសេរីដែរទីបោសេរីថ្មីតម្លាក់មកហ្នឹងគាត់ចង់បានណាគាត់ចង់បានចានេះគាត់អាចហ្នឹងហើយបងស៊ីបងជីស្រួលណាស់បាទអរគុណបងអាចខមមិនបានចឹងនឹងព្យាយាមកំងកាត់ដល់លក់ពីបងអូនតខែទៀតអូហូបាទអាយដោយកមកបងតំតាតម្លាក់មកមកណាអស់តែម្ដងបាទពិសេសមែនតើពុកម៉ែបងប្អូនក្រដាស់ពុនបងក្រដាស់ពុនតម្លាក់កុនតឺន័រតាមម្ដងបាទបាទខ្ញុំបញ្ជាក់ចឹងព្រោះប្រភេទនេះគឺវាចេញយូរដែរដល់កំងបាទចឹងមក
បាទពិសេសមែនតើបងស៊ីបអបងណា250ពុកម៉ែបងប្អូនរុះរាល់ឡើងបើណាស៊ីបអរ៉េតសូចាប់ភ្លឺ1400ហ៎បាទរ៉េតសូដូចគ្នាបងណាបាទខុសតែកម្លាំងទេបង1250 1400បាទបាទពិសេសមែនតើចូលជួយសៀទាំងអស់គ្នាទៅបងតិចតិចអាយដល់ប្រាប់ពីតម្លៃបងបាទស៊ីបអ200តាំតែម្ដងថ្មីបាទ250បងបាទកដាពុនបើណាប្រើបិចស៊ីសាំងតិចបើណាខប់សេរីតែម្ដងពិសេសមែនតើបាទចូលជួយសៀទាំងអស់គ្នាទៅបងបាទថ្ងៃនេះស្អាតណាស់បងបាទអរគុណបាទបងចង់បានស៊ីបអថ្មីក្លៀងតែហុងតារាមកពមៀនបងចង់បានមកតាក់ពមៀនស៊ីបអ020មិញបាទតម្លៃវា3500បងបាទ3700 3200 3500បងសូន20បងណាសូន20បងបាទសូន20សម្រាប់ស៊ីបអសេរី250តម្លៃហុងតារានេះកដាពុនណាស់បងបើចង់បញ្ជាក់នេះចឹងណាខ្ញុំអាយដលយើងតាមយកម៉ូតូគឺយកម៉ូតូបាទរុះរាន់ឡើងបងតែសិចមាន5ជាង6ជាងបងចាំចាំចាយណោះបាទចាំតែបងប្អូនណាទីបងតែបងណាមានចាំមើលឡាយបងបងប៉ាត់មកយកអស់តោះតែខ្ញុំចាំខ្ញុំប្រហែលទៀតបងណាអរគុណច្រើនបងបាទតោះចូលជួយ share ទាំងអស់គ្នាអុតតម្លៃទាំងអស់គ្នា CB តាំតាមម្ដងថ្មីឥឡូវខ្ញុំប្រាប់ CB មកទៅគឺឥឡូវខ្ញុំសូមបញ្ឆេះមើលតិចទៅអូបាទព្រោះតែតម្លាក់មកមែនតើតាមបញ្ឆេះដែរបាទនៅទេបាទតាំតាមមកដល់បងបាទពិសេសមែនតើវ៉ាវកម្លាំង250លឿនវាតំដាច់ទេបងប្អូនភ្លើងនៅស្រីឡើយបងណាបាទតាមនៅតកេធ្វើភ្លើងរហូតអាមេសិចជូន920ជាងបងតែយើងដាក់កង់ដាក់ដាច់មួយបងណាបាទអត់មានឯបាត់កៅព្រឹងបាទពោអាចកំងបានបងសម្លាញ់ឲ្យមើលមកណាបាទស៊ីបអ020ឯមែនតើឥឡូវយើងមើលពោណាសូមមួយទៀតរត់សូមមួយទៀតបងបាទពិសេសមែនតើកំឡុង250ខ្ញុំតែងតែកំងអ្វីផ្លែផ្លែជូនទៅដល់បងប្អូនអត់ទេជូនដល់បាត់មើលកន្លែងនេះគាត់មកចេញស៊ីបអ400បងតម្លៃ3500បងណាបាទអរគុណច្រើនមែនតើអាចខមមិនសູ້បានបាទខមមិនមកបងបាទហើយងាយទាំងអស់គ្នាសែទាំងអស់គ្នាតបងសំឡាញ់អូតឡៃស៊ីបអតាំតែម្ដងថ្មីបាទអូហូយបាទសលេងមិននិយាយមកឆ្ងាញ់ប្រាំទីហើយប្រាបិចឯដោះបាទទីតាំងតិចមែនតើបងមករឹងឯងបងទុនស្រួលបងអូប្រាបិចទីតាំងតិចបោះក្រុមមុនទីតែម្ដងបាទអែមចឹងបងមានតែ2គ្រឿងម៉ូតូថ្មីនេះ Samsung 20មានបងតិចតែបងចាំបាន20មកមើលដល់ទីតាំងមកបង20ស្ដាងតិចខ្ញុំនឹងបង្ហាញ20មិនដឹងដែរតែនិយាយខ្ញុំសូមបង្ហាញ20ម៉ូតូថ្មីបាទម៉ូតូថ្មីបងនេះបាយ3400អូហូតម្លៃតែ3400ស៊ីបអ400បាទបងប្អូន300នាក់សែទាំងអស់គ្នាតបងសែបាទបាទអានេះសេរីថ្មីបង250នេះបងណាបាទអូបាទរោសូបងបើតើសម្លាញ់ទីបអសេរីថ្មី CB150នៅក្រៅបើណាប្រហែលដែរបងប្រហែលអូចង់បង់ថ្លៃទេបងតម្លៃស្តង់ដា3000អូតែបញ្ចុះ500តែសល់តែបិច2500ឯងនោះតែបងមកទិញ2គ្រឿងនេះមួយគ្រឿងបងបាន200ដុល្លារមួយគ្រឿងបងបាន200ដុល្លារវ៉ាវតែសល់តែ2300 2300វ៉ាវអូក្តាប់ពុនបងបងមកពីខេត្តអាយដោបាទគាត់ចង់យកទៅធ្វើប្រាក់លេខខ្លួនឯងហូសាផ្នែក1 800បងបាទគាត់ចង់ឲ្យយើងធ្វើប្រាក់លេខឲ្យគាត់ប្រាក់ណាហ្នឹងឯងខ្ញុំប្រមូលតែតែគាត់នឹងទទួលបានប្រេងមកតែ XR មានតាម20លេខមកតាមពីបាទ21បានសំតែបានដល់សៀមអាណា200ដុល្លារបាទសៀម2ដងបងតែជួ
បាទសៀតទៅបងសម្លាញ់សៀតលោតឃើញហ្មងវាយដោបានបងបាទ winner ក៏មានដែរគាត់អត់ទាន់ទិញឯងគាត់មានកាច់ឯងតាមមួយគាត់មកទិញ253,000បាទអេបងចាំមើលឡាយបងសែឃើញតែម្ដងបងបាទពិសេសមែនតើវ៉ាវបាទតម្លៃពិសេសបង2,300ឡោដូចគ្នាបងបាទពិសេសមែនតើបងបាទយកតែជុំលៀងយកតែតែងឲ្យប្រព័ន្ធបរិយាទៀតសុំលេងម៉ូតូអូហូយបាទអែមចឹងបងអេមិនទេគាត់ចង់ចេះដល់ចេះខុស300បាទអឺបាទចាប់ប្រហើយបាទមិនចឹងថា2500បាទ300ដល់2003ប៉ុន្តែមិនចឹងចូល300អានអែក៏មានអែក៏មានភូ3បាទណាបាទតែ170ទៀតវ៉ាវបាទរੂរាន់បើណាតម្លៃពិសេសបាទអរគុណច្រើនបាទតម្លៃកង់កណើបើណាអូហូយបាទ CB នៅក្រៅបងបងបងចង់បាន CB បាទបាទ CB បងខមមិនច្រើនណាបាទអំផ្លាស់ក៏មានដែរបង2750បងខមមិនបងចង់មើលមិនអីបងខមមិនទេបាទ CB 150តម្លៃ1500បាទអេសិច5ជាង6ជាងចាំតិចបងស៊ីបោ020បាទបងមើលកាំងអីដល់ទៅមួយកាត់ឆ្លៃខមមិនច្រើនណាបងអើយអធិស្ឋានបាទពិសេសមែនតើបាទតាមមួយមួយឯងបងនេះបងអូនតាមគាត់ចង់មើលម៉ាស៊ីនមើលម៉ាស៊ីនតែយើងសែទាំងអស់គ្នាទៅបងអរគុណច្រើនថប់ប្រេនទាំងអស់គ្នាដែលស្លាញ់គ្រប់ត្រូលប្រាប់ពីតម្លៃ CB ខ្ញុំសូមបញ្ឆានមើលវ៉ាវបាទ CB បងមកគូបាទពិសេសមែនតើតម្លៃដូចគ្នាបាទចង់ដឹងតម្លៃទេបងអូបាទអែមចឹងបងម៉ាស៊ីនបាច់ញ៉ៃបាទហប់ហ្មងវ៉ាវអូយមកស្រួយតែម្ដងបាទអែមចឹងចាំតិចបងភូសាបាច់មើលបងកាលាតាមអាចៃហើយដូចជាមានពណ៌ត្រីអ៊ីមួយពណ៌ត្រីអ៊ីពណ៌បាទពណ៌ពិសេសពណ៌ខ្មៅពណ៌ខ្មៅអែមមែនតើបងតែគាត់ឆ្លៃពណ៌ XR មានបងនៅមុខបងតែគាត់ឆ្លៃពណ៌ខ្មៅគាត់អាចមកតិចបានខ្ញុំសៀ5ដងហើយអូអរគុណបងបាទHello Idol បាទអើយបាទប្រមាណបងខប់ប្រែនបាទឥឡូវសុំជិះបងសៀម្នាក់មួយតើសៀបងតែបងសៀរត់តែច្រើនខ្ញុំរត់តែអូខ្ញុំរត់តែប្រមោសិនអរគុណច្រើនបងខប់ប្រែនចូលច្រើនមែនតើបងឲ្យបេះដូងមេដាយទាំងអស់គ្នាបងសម្លាញ់បាទជួយឲ្យបេះដូងមេដាយបងចូលសៀបងតែគាត់ធ្វើឲ្យយើងរាល់ថ្ងៃតែគាត់ជិះខប់ប្រែនណាព្រោះបងគាត់ទីណែអត់តែគាត់ទៅមុខផ្សារអូអស័យបងទៅមុខផ្សារអូអស័យខប់ប្រែនតែម្ដងបាទស្លាញ់ឌុករੂរាន់បើណាតន់ចំនួនមានកំណត់បងបាទបាទថ្ងៃ10ជួបគ្នាបងបាទគាត់ចែកកម្លែងគាត់ដាក់អាហាររបស់ធានមានតិចម៉ូតូចូល200តម្លៃ800បងម៉ូតូមកលក់ខ្ញុំបានម៉ូតូលក់ឲ្យបងប្អូនអតិថិជនទៅវិញបាទស៊ីបោកុងតឺន័របើណាតម្លៃ2200តម្លៃប្រម៉ូសិនបងបាទកុងតឺន័អត់ទាន់ជី10ម៉ែតម្លៃកុងតឺន័មកពីគ្រឿងតែបងចង់បានម៉ូតូតម្លៃ10ជាងមានមានទៀត10ជាងក៏មានដែរបងលក់ហ្នឹងតែតម្លៃនេះដល់ការបងបងប្រម៉ង់ហ្នឹងឯងប្រម៉ង់ខ្ញុំជីជាងកាត់ហៅលក់ឲ្យជូនគាត់ណាបាទដឹងតាបងមើលរាល់ថ្ងៃហ្នឹងឯងលោថប់ប្រែនតាបងសម្លាញ់បាទបាទអរគុណបងជួយស្ទះបងឲ្យបេះដូងមិនដៃបងខមមិនប
សេបអកំឡុង1000មានហាជាង6ជាងបងបងប្អូនក៏អាចជា top brand បងប្អូនរបស់គ្នាដែរអេស្រីចាំមើលឡាយគាត់ក៏ឲ្យបេះដូងមួយដៃខមមិនសួរមកម៉ាក់អេសេបអ400តម្លៃ3400បើណាចាំបន្តិចបងឲ្យមើលឯងបាទតោះបងប្អូនសៀហើយបាទសៀហើយបងសៀ2ដងថ្ងៃនេះឲ្យលោក top brand ណាអូបាទសៀ2ដងបងថ្ងៃនេះមាន promotion តែសៀគាត់ត្រូវតែបានជា top brand របស់យើងណឹងហើយបងទូសាប់ពេលដែលលោកមានលោកសៀមានលោក top brand បាទលោតនៅដល់មកបងអូហូយចង់បានពិសេសបងជួយយើងជួយជែកអាចារបាទពិសេសមែនតើបង CB នេះបងបាទជួយជែកច្រើនបងពេលដែលបងតរៈខមមិនអេសិច15សេរីថ្មីបងកដាស់ពុនបាទពួកប្រព័ន្ធយើងណែគឺចាំនឹកបងអាយដលបាទគុនជួយឲ្យបែរដងមួយដៃបងជួយជែកច្រើនពេលដែលបងខមមិនធ្លាក់មុនគេស៊ីបបស៊ីបប400តម្លៃ3400បើណាបាទមកមើលដល់ទីតាំងមកបងសម្លាញ់បាទហើយខ្ញុំប្រាប់តម្លៃ CB បន្តទៀតដោយសារម៉ូតូយើងនៅច្រើនទៀតបាទរុរន CB តម្លៃវាពិសេសតម្លៃវា3900 3400 3500សម្រាប់បងបន្តិចឥឡូវព្រីជូបង200ដុល្លារដល់3300 3300សម្រាប់បងដែរគាត់មកយកមុនគេអូសំខាន់ឲ្យទៅ100ទៀត100ទៀត300ដុល្លារដល់តែ3200ប៉ុន្តែសម្រាប់ទីគ្រឿងនេះមកយកមុនគេបងណាបាទបញ្ជាក់ឲ្យបញ្ជាក់ម្ដងទៀតបងរូតរូតបាទមកមុនគេបងគាត់បានរឿងម៉ូតូគាត់បាន300ដុល្លារបាទមកគាត់និយាយបាន200ដុល្លារអូហូយបាទថប់ប្រែនគាត់ទទួលបានប្រេងបើសិនពីឈប់ទៅគ្នាមួយការពារបាត់ទៀតឥឡូវព្រីបងតែចាំ22តែនេះបាទជួយចូលប្រចាំចេញហើយលោកបានលុយពេកមកមានជាប្រភេទសំបងមានជាអូតូអាចយកបានដែរហ្នឹងហើយពិសេសមែនតើបងអរគុណច្រើនថប់ប្រែនបាទតោះបាទបាទអូ R15 បាទនៅក្រៅបង R15 នៅសល់តែខ្មៅមួយសល់តែខ្មៅមួយទេបងបងឥឡូវក៏គាត់ប្រម៉ង់ដែរបន្តែខ្ញុំអត់ទាន់មកធ្លាក់មកដល់ទេបងចាំបន្តិចបងណាគាត់ប្រម៉ង់ R15 តម្លៃគង់បាទ CBO020 ចាំបន្តិចបាទខ្ញុំតម្លៃដល់ Live របស់លោកតម្លៃ3500 CBO020ខ្ញុំយកបងបាទរូបមកបងអញ្ចឹងខ្ញុំលោកដាក់អញ្ចឹងហ៎បងបាទតាមខ្ញុំលោកចំណុចទីមួយចាស់បងប្អូនសម្រាប់ខ្ញុំចាស់អេសិកតម្លៃ5ជាង6ជាងបងណាយើង Live សម័យនេះបាទមានអ្នកណាដែលប្រាប់តម្លៃប៉ិតដូចខ្ញុំទេខ្ញុំ Live ប៉ិតម៉ូតូប៉ិតខ្ញុំប្រាប់ពីតម្លៃប៉ិតមិនមែនប្រាប់ពីតម្លៃប្រឆាំងទៅជាប៉ាត់ណាប៉ាត់អីអត់ទេគឺខ្ញុំប្រាប់ពីតម្លៃប៉ិតជូនដល់បងប្អូនតែម្ដងអញ្ចឹងម៉ូតូអ្នកណាម៉ូតូអ្នកហ្នឹងហ្នឹងហើយបងខ្ញុំប្រាប់ពីតម្លៃប៉ិតខ្ញុំលក់ថោកជារឿងរបស់ខ្ញុំហើយបងបាទអរគុណចំណេញទៅដល់បងប្អូនមកណាចាំលោកចំណេញតិចមកច្រើនវ៉ាវបាទពិសេសមែនតើបងប្អូនស្រឡាញ់ខ្ញុំច្រើនហ្នឹងហើយបាទចាំខ្ញុំតបចិត្តម៉ូតូខ្ញុំខ្ញុំចំណាយលុយទៅទិញចាំខ្ញុំតបចិត្តចំណេញតិចមកមើលដល់ទីតាំងបងស៊ីបអ1000បើណាខ្ញុំយកមកច្រើនអីដល់បាទខ្ញុំតបចិត្តចំណេញតិចមកច្រើនអ្នកណាថាលុយឯងអាចជួយលក់ថោកជាងគេធ្វើខាងជួយគេអត់ខ្ញុំលក់ថោកចាំបងបើស្ដាប់ខ្ញុំលក់បាត់ប្រកបខ្ញុំលក់បាត់ខ្ញុំឈរជើងជាប់បងណាមិនមែនទេបាទសែទាំងអស់គ្នាតបងបាទអត់ប៉ះឈរជើងអត់ជាប់បាទអរគុណច្រើនបាទខ្ញុំឈរជើងជាប់ខ្ញុំចំណេញតិចបោច្រើនបាទ CB តម្លៃ3200បើណាចាំបានម៉ូតូតម្លៃប៉ិតប៉ិតបងអាចមើល Live ខ្ញុំបាន3090នៅបងបងខ្ញុំ Live បន្តផ្ទាល់បងឃើញតម្លៃប៉ិតបងមកទិញបងទទួលបានតម្លៃដែរបងឃើញតម្លៃប៉ុណ្ណាបងមកទិញតម្លៃប៉ុណ្ណាប៉ុន្តែក៏បងមកទិញអត់ទាន់គេអស់ទាល់តែអសង01វាយដោបានបងឥឡូវនេះប្រភេទអូតូនិងប្រភេទតង់ខ្ញុំមានហើយបងអាចបងនៅមុខតោ200តម្លៃ1200បាទជួយចិត្តបងណាបាទអរគុណបាទហេងហេងបងតោះសែ15មកតម្លៃប៉ុន្មាន2000 2500ព្រីជូនបង300 2200សម្រាប់បងមកតែឥឡូវព្រីជូនបង100 2500បាទតម្លៃតែ 2100 ទេបង R15 បាទសង09វាយដោបានបាទបងមានសង់បងមានអូតូអាចវាយដោបានអូហើយលើកជូនតម្លៃដែរ2300ចុះ1800 2200 1600ដែរបាទតម្លៃពិសេសបងតម្លៃពីមុនចុះ1800ឥឡូវជូនសេបអ2200បងកដាស់ពុនបងស្រីថ្មីបងប្អូនអ្នកចង់ទទួលបានប្រាក់ចំណេញតិចមកច្រើនបងប្អូនអ្នកចង់ទទួលបានប្រាក់ចំណេញតិចមកច្រើនបងប្អូនអ្នកចង់ទទួលបានប្រាក់ចំណេញតិចមកច្រើនបងប្អូនអ្នកចង់ទទួលបានប្រាក់ចំណេញតិចមកច្រើនបងប្អូនអ្នកចង់ទទួលបានប្រាក់ចំណេញតិចមកច្រើនបងប្អូនអ្នកចង់ទទួលបានប្រាក់ចំណេញតិចមកច្រើនបងប្អូនអ្នកចង់ទទួលបានប្រាក់ចំណេញតិចមកច្រើនបងប្អូនអ្នកចង់ទទួលបានប្រាក់ចំណេញតិច
អែមអញ្ចឹងបងបាទបងសូមស្ដាប់សលេងតិចបាទអំផ្លាស់បាទអូខេបាទពិសេសមែនតើបាទសោពីរគ្រាប់បើណាបាទអែមអញ្ចឹងបងអំធីថ្មីកេះបងតម្លៃ34តើមានដាវ1ដាវ2បងណាបាទឲ្យ1ដាវ2បាទវ៉ាវបាទអេស15មានបងណាបាទបាទឆេះហើយអូហូយបាទវ៉ាវបាទថប់ម៉ងអែមអញ្ចឹងបាទបាទយើងតាំងពីផលិតផលរបស់យើងតម្លៃវា2750តាល្អមែនល្អបើយើងថាល្អហើយរកឲ្យមិនអាចកង់ចោលបាទចេះខូចអែមអញ្ចឹងបងបាទអែមបងល្អយកអត់ខ្លាំងខូចទេបាទនិចមានបងណាអសងក៏មានដែរបងខ្ញុំឡាយទាស់ខ្ញុំរួយបងមើលបាត់បងណាអូមានការសង្ស័យគេបាទម៉ូតូណាម៉ូតូបាទសុំ400មកបងយើងសម្រាប់ប្រើអញ្ចឹងតោះថាប្រាំងបូអត់កើតទេបងតើគេឲ្យបងប៉ះហេតែរបស់ល្អតោះរមកខ្លាំងរបស់ល្អគេចេះខូចទេបាទខ្ញុំនិយាយមែនរបស់ល្អយើងរមមិនគាត់ចេះខូចឈីបអីចាំមើលឡាយបងចាំរបស់ទឹក 100% ពីហាងឯដល់ 3,000 ជើងហ្វ្រីជូនបង400នេះឯបងប្រម៉ូទិនតោះសេ1800ហ្វ្រីជូនបង200000ដល់សល់2750ណូ2750បងជួយសេឡាយពេកបងទទួលបានពេលខ្ញុំទៅជួបកាំង20លីត្របូកការពារបាត់ទី1សម្រាប់ជួបជុំរ៉ានចេញហើយលោកបានលុយវិញមានបន្តអសង្ឃវីដេអូតបាញ់ដងបានបាន200000ទៅផ្ទះបងអ្នកមកពីខេត្តបងចង់បានប្រាក់លេខខ្ញុំពេញព្រៀងក៏បានដែរអែមអញ្ចឹងបងបាត់តម្លៃដូចគ្នាព្រីមសិតហើយតម្លៃគឺដូចគ្នាដែរអូហូយបាទខ្ញុំចាំចាំបងមកតោះបួនហើយអ្នកជាងឯងបាទសុំ500មកបងគៀបាទសែតបងបាទបីឯកែមានបងសម្លាញ់ឯកែនេះប្រម៉ូសិនទៀតណូដាក់ពីចំណាយបីឯកែអស់នេះកោះដាក់ដល់ម៉ែណត់ចង់ដឹងទេបងបាទសុំបីដុំមេដាយទៅឲ្យបងបងបងសែនឹងទទួលបាន $100សាក់ពីអាហារតម្លៃ3,000ទទួលបានប្រេងមិនសិនពីចុះតាំងពេលមុខការពីបាទពី1បាទជួចអេសិនធើមកមើលដល់ទីតាំងតម្លៃ20ស្ដាង21 22អេសិនធើបងណាបាទលោក3ឯកែតម្លៃវាខ្ញុំលើកជូនបងពិសេសតែម្ដងអូហូយ300ឯកែនេះវ៉ាវកប់ស្រីអូមួយទៀតបាទមានបាទបើចាំបីឯកាយើងចាំចូលសក់បានមួយឯណោះហ្នឹងហើយបងបើ200ឥឡូវថ្ងៃនេះលក់អស់ដូចជា3គ្រឿងបាទនេះការរៀងបងទូការរៀងលក់200នៅក្នុងតម្លៃ3400 15គ្រឿងទៀតឯដល់5បាទបងហើយសែតបងបានយកអាដៃបើថាឥឡូវនេះឯសិនធម21 22បងមើលទៅបាទបាទបងពេញផ្ទះតែម្ដងច្រើនតែម្ដងបងពិសេសមែនតើមកណាលក់200នៅតាមខាងទី2បងណាបាទនាងឯងបងលើអត់ត្រប់សែទុកឯងបងមានតម្លៃចាប់ពី1,700លុយគ្រប់ចាំជប់អាយដលបាទគុណលុយ200ទេបងមកទិញ2,100ខ្ញុំចង់ដល់1,700អរគុណច្រើនថាផែនតអស់គ្នាសែតបងបងអាចបន្ថែមបានប៉ុន្តែលុយ3ឯង3ឯងខែឥឡូវនេះតម្លៃវាប្រហែលឯងប្រហែលដែរបងតម្លៃហានអូចាំមើលមើលតម្លៃប្រហែលដែរបង500ណូ2,200ខែ200ចឹក2,000អូ2,000ដល់មកទិញឯងឯងខ្ញុំឲ្យ200ខ្ញុំលើកតែ1,800ចោលវ៉ាវតម្លៃតែ1,300ណូវ៉ាវខ្ញុំលក់តាម1,800បើតែខ្ញុំមានតាមមួយគ្រឿងហ្នឹងឯងបាទមកមិនតន់មិនតន់អស់ដល់ចាំមើលឡាយបងណែមកតន់តន់តាមតន់ដល់ចាំមើលឡាយបាទរុរនខ្ញុំតោះទុកជាមុនអែមបងអូនណែគាត់ចាំបានណាមកតន់ប៉ុន្តែបងបើមកតន់បងកុំដៃចាំមើលឡាយទៀតអូយបាទបាទរុរនអេសិនធើបងមកមើលដល់ទីតាំងកន្លែង21 22បាទរុរនញ៉ាំឡាមកទីណាអីដល់រត់ស្ពីអស់គ្នាណារុរនបងពិសេសមែនតើបងចុះពីនេះហិញមកមកដល់ស្តុកកោសេបងឡើងស្តុកមកជួលលោកតូនជួលលោកបងមកបងបួនហើយអ្នកជាងសែទាំងអស់គ្នាតបងណាតាមស្ដាប់
ដៃគេហៅគាត់ស្វាតាកាទីមុនថ្ងៃឆ្វេងថ្ងៃជួយមុខគ្នាហាងសាខាគាត់ស្វាទី2អរគុណច្រើនមែនទែនថប់ប្រែនបងអូនពីថ្ងៃជួយមុខគ្នាតែម្ដងបាទចូលឆ្នាំជួបគ្នាបងទូរស័ព្ទអូន010987អីគេបងចាំមើលឡាយ10987លេខទូរស័ព្ទរបស់គាត់មានហើយចឹងសម្រាប់បងអ្នកដល់ពីបណ្ដាខេត្ត20មួយខែក្រុងអាចខលមកសួរអាយដល់បានមកណាទៅតោះហាងអាយដល់បងចំណាយពេលថ្ងៃឡានឡានក្រុងឡានឡានតាក់ស៊ីបងដល់ទៅពេលខោអីដល់ជិះយកទៅថ្ងៃដល់ជួយដាក់ពេលឡានមានព្រីហ្នឹងនិចមានគ្រប់សេរីបងអសង្គមមានដែរបងមានគ្រប់សេរីតែម្ដងបាទអូនមានពីរសាខានៅមហោតៃបងចង់ចេញប្រភេទសង្គមមានប្រភេទអូតូក៏មានប្រភេទម៉ូតូធំមានសុខស្រួលតែម្ដងអូហយបាទសៀទុកតែបងអត់ខុសទេបងសម្លាញ់សៀតែបងបាទឥឡូវយើងដល់អូស៊ីម្ដងអូស៊ីបងឌុបអូស៊ីបងណាពិសេសមែនតើបាទចូលអត់មានមកអាយដល់រត់ទៅផ្លូវចូលមិនឃើញមកបាទណងៃច្រើនមែនតើបងម៉ូតូច្រើនមែនណាចាំនិយាយថារហូតដល់កន្លែងដាក់មានតែខ្លះហ្មងបាទយើងលក់ដាច់យើងផងបញ្ចូលមកឥឡូវលក់ហើយដល់មកបញ្ចូលគេអស់1600បងអត់ទាន់បងប្អូនទេបងប្អូនខ្លះគាត់ថាស្អាតណាស់បងមកអត់ទាន់ចាំខ្ញុំជីយកមកឲ្យហ្នឹងហើយណងៃបងពិសេសមែនតើរស់រាន់ទម្លាក់ម៉ូតូចេញម៉ូតូជាប់តែម្ដងណាកាវ៉ាសាគីនឹងចាស់សាត់250មានណាបាទនៅជាតិនោះបងគីអូស៊ីចូលបង្ហាញម៉ូតូដល់តារុញតិចបាទដល់តារុញតិចបងនេះ MT ថ្មីកែតែម្ដងបាទអូស៊ីបងអូស៊ីសម័យនេះគឺខ្ញុំ1ដែរបាទអូស៊ីគឺខ្ញុំលក់ជូនបង2500បងប្រទេសឥឡូវបាយពេញឆែកជូនបង300ដុល្លារតែម្ដងណូតែ2200វ៉ាវតម្លៃពិសេសបងចឹងអូស៊ី2500កូពីមានព្រីជូនបង300ដុល្លារតែម្ដងតែបងអើមើលឡាយកាត់2800បីឲ្យកៅតនីមកអែមបងបងមើលឡាយ2800 300ចាំ2500ព្រីជូនបង300 2200បាទតម្លៃឌុកអូស៊ីតែ2200ទេបងណាបាទរੂរន់ឡើងបងរੂរូតគេ250ក្រោនទៀតអត់បានយកចេញកណាបងហើយអ្នកជាងឲ្យសុំ500មកបងបាទម៉ូតូច្រើនមែនតើបងកាបាស្គីបាទតម្លៃប្រហែលដែរបងបាទសុំបីដុំមិនដាច់មកបាទអាយដល់ចូលហើយដល់ប្រខិតម៉ូតូទៅមុខតិចបងបាទប្រឆេះតិចមើលទុកចោល3 4ថ្ងៃបាទចាំមើលមើលបាទពិសេសមែនតើបងបាទមានគ្រូសេរីម៉ាក់អីក៏មានដែរបងអរគុណច្រើនអូបាទឆៃហើយបងបាទម៉ាក់អែមបាទសុំ500មកបងវ៉ាវវ៉ាវបាទ3000ទេបងកាវ៉ាស្គីអែម3000មកចាំមើលឡាយមានបន្តអត់ចាំមានអូតូបាយដោបាន3ដោបានគ្រប់សេរីបងមនុស្សប្រុសកាលវិធីចាំដល់កន្លែងឲ្យរੂរន់យកអត់ចាំយកបន្តចាំយកបន្តទៅក្រុមថ្មីអែមចឹងបងពិសេសណាឯងបានលុយវិញវ៉ាវជួយបងបារម្ភបងបាទជួយអត់ទេបាទមានបានបន្តជីឲ្យបងតើតាហ៊ានបានបងតើហ៊ានអត់ទេបាទ400អ្នកជាងសេអាទាំងអស់គ្នាតើបងអរគុណអំធីបាទអំធីថ្មីកែរីពីមុនលក់បានតែ3800វ៉ាវ3800រត់តែម៉ូតូលក់មិនតាន់តែម៉ូតូលក់មានបាទឥឡូវសម្រាប់បងប្អូនខ្ញុំជីកយើងតម្លៃកន្លែងហាន់ឆេតែម្ដងអូពួកខ្ញុំវាយខ្ញុំលក់ធូរតម្លៃអំធី15ថ្មីកែបងខ្ញុំលក់ថ្លៃក៏ខ្ញុំអត់ថ្លៃដែរចាំខ្ញុំលក់ចំណេញទីបោដាច់ច្រើនស្គប220មានណាអំធីបង3800ព្រីជូនបង200 3600បងតែខាន់200 3400 3400អំធីថ្មីកែអូហយបាទពិសេសមែនតើបងមកជឿបងសាក់សួរគេតែតាមមានអំធីតម្លៃ3400បាទតម្លៃពិសេសមែនតើបងសេរីសម20បងថ្មីកេះនេះបាទខប់ខ្ញុំចាំបញ្ជាក់ខ្ញុំដាក់តម្លៃទៅបងសាក់សួរគេតែអរគុណច្រើនបងតម្លៃទូជាងគេបងមកតែអែមណាស់បងអាយដលបាទអរគុណបាទ
បងសាក់ Air 15តិច Air 6 15សាក់បានតបងសំឡាញ់បាទអរគុណច្រើនបងបាទនេះ CBO បងសេរី020ពុកម៉ែបងប្អូនបាទរੂរាន់ឡើងតនកាប់ប្រម៉ូសិនបាទ400អ្នកជាងឯងសុំ500មកបងបាទពិសេសមែនតើសេអាតបងសុំបីដងមេដាយទាំងអស់គ្នាមកបងបាទស្រឡាញ់គាំទ្រហាក់ Idol រតសភាបាទឌុកអស់ C បងតម្លៃ22បាទឌុកមកមាន1700ក៏មានណាបងបាទឌុក3ឲ្យកើ1800បាទណាអេវ៉ាវអូយអេមចឹងបងម៉ាស៊ីនបាទរੂរាន់ឡើងបងបាទតម្លៃតែ3500ទេបងណាពីរបីគ្រឿងទៀតបាទមានបាទអែមបាទពិសេសមែនតើសម័យដល់មេដាយគេច្រើនមកបងណាណងឯបងបាទពិសេសមែនតើបងអែមមែនតើរੂរាន់ឡើងតនកាប្រម៉ូសិនបងណាបាទតោះមកមកឯបងបាទពិសេសមែនតើបងបាទមើលទៅបងបាទភ្ញៀវច្រើនចឹងបងបាទពិសេសមែនតើអរគុណច្រើនមែនតើចឹងសម្រាប់ពីប្រភេទ S ចឹងប្រភេទ S setting គឺតម្លៃពិសេសមែនតើតម្លៃពីរបន្ទោពីមុនតម្លៃ3000ជើងបងមកតែយ៉ាងនេះលក់ជូនបងត្រឹមតែ1200 3200ត្រឹមតែ1000មិនដាច់ប្រម៉ូសិនសម្រាប់ពីរថ្ងៃនេះគឺយកពីជូនបង20000ជូនគាត់តែបាទតម្លៃតែ9 ហ្នឹងហាវ៉ាវបាទ5គ្រឿងបាទ5គ្រឿងបងអែមអញ្ចឹងបងតម្លៃតែ800ទេបងវ៉ាវបាទពិសេសមែនតើបាទពិសេសមែនតើរੂរាន់ឡើងបងណាតែជន់មកឃើញចាក់ស្ដាយអញ្ចឹងបងណាបាទអរគុណច្រើនបងអរគុណដែលហេងហេងបាទ top brand បាទពិសេសមែនតើបាទឡូយអញ្ចឹងបងមើលប្រាប្រាបងហ្នឹងហើយបងបាទពិសេសមែនតើមានមកត្រឹម1000មិញអេតសាត់បងណាបាទពិសេសមែនតើសាត់2ឲ្យ5តម្លៃ3000 3300បងមកទិញព្រីបាទ KO កំឡុង2ឲ្យ5600បាទណាអូកំឡុង150 1800ចុះតាម1500ដែរបាទប្រើបិចស៊ីសាំងតិចបង2500 3300 2200បាទតម្លៃតែ2200កន្លះពុនអែមអញ្ចឹងបងអីតេសិតបងបាទកំពុងតែមើលនេះបងបាទពិសេសមែនតើបាទអាចមកទិញបានបងអូតម្លៃតែ2000អីតេសិតបងម៉ូតូខ្ចីតែម្ដងបាទពិសេសមែនតើអែមបាទបូមឡើងសឹបសឹបហ្មងបាទលេងគឺមកស្អាតតែម្ដងបាទចុះប្រភេទ SR ពេលដែរតម្លៃវាមាន9500 1200ហ្នឹងហើយបងហើយប្រភេទឌុកកទីបាទមានគ្រប់សេរីបងបាទពិសេសមែនតើមកណាបាទរੂរាន់ចង់បានជាប្រភេទ GXR បាទនេះបងប្រភេទ GXR គាត់ចង់បានជាប្រភេទ250ក៏មាន250ចុះឲ្យដល់អត់បងខ្លួនណៃបាទគាត់មកទិញប្រាក់មិញតែកាយឆាយតែម្ដងបាទកាយឆាយតែម្ដងបងហ្នឹងហើយបងហ្នឹងហើយបងពិសេសមែនតើសេអាតបងឌុកតម្លៃ1800បងណា3200ព្រីជូនបង100 3200បាទតម្លៃតែ3200ទេបងបាទ3300ក្រុមនេះមកគូនេះបាទតម្លៃមកគូបងណា3300 2500បាទមួយណាក៏បានដែរបងអូសេអាតបងសំឡាញ់អរគុណសេអានេះវិញគឺខ្ញុំលក់ជូនបងត្រឹមតែ
3800 2 ជួន35 3ជួន100ទៀតដល់3700បាទតម្លៃពិតពិតបងទីតាំងនៅតុមុខសាអូស័យបងមកពីមណ្ណាខែ24ខែក្រោយគាត់ចង់បានពេញម៉ូតូណា CRI 3200បងគាត់អាចមកទល់មុខសាអូស័យបានមកណាមានពីរសាខាទល់មុខនេះបងមកសាខាទី1គឺកំពុងឯកតនិងសាខាទី2នោះបាទបាទសាខាទី2បងបាទពិសេសមែនតើមកណាបាទលោកគ្រូបងស្អាតមែនតើលោកកតោរកពីបីកបុក108បាទតែខ្ញុំតាមខ្ញុំតាម9800អូហូយចាប់ពីរមុំមុំនេះ20ដល់10អូស័យបងឡានពីស្ទឹងមកបងនិយាយថាតាមដៃគឺសាខាទី1បាទកំពុងតម្លៃផ្ទាល់បីដៃគឺសាខាទី2បាទសាខាទី2លោកគ្រូស្អាតមែនតើពុកម៉ែបងប្អូនតោតោ next day 2x មាន8តាំងមកធំធំព្រឹមសេរីហ្នឹងហើយបងចាក់ចឹងបងអាចប្រមើលម៉ូតូទៅហាងធំបាននៅផ្លូវខ្នងតែម្ដងបាទនៅផ្លូវធំតែម្ដងនឹងឯងកំពុងតែ live តបងបាទលោកគ្រូនេះបាទសាខាទី2បងកំពុងតែបើកភ្លើងឯនោះតាអូរ៉ាសៃ live ពេលឡានដុំលោកបាក់លោកកង់តែម្ដងនឹងឯងបងបាទពិសេសមែនតើបងពេលឯងបងម្ដងបងអូនឯងបងឯង015បង3950បាទតបមកគឺដល់ខាងតាមដៃខាងយើងតែម្ដងបាទដល់ហាងតែម្ដងបងចឹងពីសាខាហ្នឹងគាត់អាចចូលមួយណាក៏បានដែរបាទពិសេសមែនតើបងអូហូយបាទខប់អាទេជុំក៏កំពុងមើលម៉ូតូបាទបាទអែមចឹងបងបាទកមិនច្រើនបងសម្លាញ់អធិស្ឋៃបាទកមិនមែនតើបងអាចសិត1000បាទមានបងណាមានគ្រប់សេរីបាទអរគុណច្រើនបងបាទអតិជនមើលប្រាប្រាបងអរគុណច្រើនបាទពិសេសមែនតើគាត់ចង់បានជា FX 167ក៏មានដែរបងមានបងបាទពិសេសមែនតើមានគ្រប់សេរីទេបងនិយាយចឹងបងបាទឃើញទេបងនៅផ្លូវធំនឹងតាមប្រឡងបងសម្លាញ់បាទនៅផ្សារអូស័យបងអ្នកនៅមកពីខេត្ត24ខែក្រុងនឹងអ្នកខ្ញុំវិញបងបាទទូគេថាផ្លូវណាខាងអូរស័យបងមកដល់កៅស័យបងបងចុះពីមុំនេះហេស្កាដុលឡាពេកបងស្គាល់ស្គាល់ហ្នឹងហើយបងម៉ែអត់ដល់លឺស្តាដុលឡាពេកស្គាល់តែម្ដងដុលឡាពេកមុំមួយនេះហេបងចុះពីស្តុកមកដល់ស្តុកទី2ហ្នឹងហើយអូរស័យបងឡានពីស្តុកមានមជូរលក់កតោហើយមានម្ដងលក់កង់លក់កង់លក់ធំប៉ះហើយបងដល់ខាងខាងដៃឃើញហាងរបស់ស្វាតាខាងទី1កំពុងតែតត់នៅតែផ្លូវធំហ្មងទល់មុខគ្នាខាងខាងទី2បាទទល់មុខគ្នាតែម្ដងឯដល់ប៉ុណ្ណោះតាមខាងនេះទល់មុខគ្នាហ្មងអូហូយបងនេះអង្គដៃក៏ពេញបងនេះអាចជួយណៃក៏ឃើញហ្នឹងហើយបងបាទឯងបងថាអូតាអូតែនិយាយលេងពេលមានខាងកាត់ខាងនេះអាចជួយខាងអូបងប្រាក់គេខាងអូដល់លុយធំបាទឯងសិត1000តម្លៃ3600ខាងជើងក្នុងដងវាលុយខ្វាយឯដល់ណាបាទបងបាទចាំគាត់ប្រាក់កាបាស្គី3000ខាងបងតាម្ដងលុយធំបាទលុយកោបងនៅផ្សេងខាងរបស់ទាហានរបស់កោវ៉ាវបាទពិសេសមែនតើបងបាទរុរន់បាទសៀទាំងអស់គ្នាតបងសំឡាញ់ខ្ញុំពេញបាទប្រពន្ធកូនមកទិញកង់ទិញកៅអីទៅកៅអីមិនថាថ្ងៃដល់ហើយបាទងាយស្រួលអញ្ចឹងបាទណាមកផ្ទះឯដល់បងបងមកជីវតោមកកៅដាក់រហូតបាទសោចឃើញរហូតទុំថតមួយអែមទៀតបាទអញ្ចឹងបងគឺចាំទទួលបងបាទបានជួបប្រូទៀតហើយបាទសៀតបងសំឡាញ់ម៉ូតូអែមអូនបងសំឡាញ់អូនអាចមកជួបអូនបានមកណាមួយថ្ងៃដល់ហើយមិនតែដល់បងអ្នកដែលបណ្ណាខាតលេងបារំលេងបារំហើយគាត់លេងប្រហែលទេហើយគាត់ចង់ទិញម៉ូតូអត់មើលថ្ងៃឯដល់ណាបាទចំណាយពេលមួយថ្ងៃបងគាត់បានដល់ពីចំណាយបាត់ចំណាយពេលថ្ងៃបានណានដងណានដាក់ដាក់ជិះម្ដងខ្ញុំពេញឯដល់ស្មាត់គាត់ខ្ញុំពេញទេបាទអរគុណបងអត់ស្គាល់ខ្ញុំពេញទេបងមករកឯដល់ខ្ញុំ1900បារំផលលេងចឹងផងចាំចេញទៅយកបងអេសិតបងអេសិតតម្លៃ1000ដាក់ពេលណាតែ200ចាំបងមកដល់លុបឯកាមកមកហ្នឹងហើយវ៉ាវបាំងព្រៃមិនសែតបងមកសែតមកទីបានដល់កន្លែងបាទបងចាំដល់ពីកន្លែងបាត់បងមើលឡាយតពពណ៌បានឡាយបាត់តែណោះអែមចឹងបងបាទដូចឯងដល់និយាយចឹងមកណារុះរាន់3000ជាមកចាំ2800ទីជុំមក20000 2000 5000
2អូលក់បានលុយ2បាទសេះ2ដងបងបាទពិសេសមែនតើបងប្រម៉ូសិនខប់បងខ្លាញ់មកអីបងមកតែមកហ្នឹងបាទយកកាតូចាស់មកមកដោមកដោថ្មីបាទពិសេសមែនតើកាតជាជាតិប្រចាំមិនមែនកាជាអូតូស្អាតខប់ខប់បាទគុណអីយ៉ាបាទសេវអស់ពីឲ្យហាមានហើយយើងនឹង15,700យើងចិត្តគេចិត្តខ្ញុំបងណាមានលើប្រោះបងណាក៏ផាត់ស្រ័យណាអីដោបាទកាតូគំគឺគាត់ហើយឲ្យដោថ្ងៃហ្នឹងស្អាតបាទគុណបំពេញមែនដោវត្តអីដោពុទ្ធសាសនាគាត់ខ្លះអត់ចេះជីគូគាត់ខ្លាំងចាប់អស់បងមកតែហាគុនមកពីខេត្តទៅទៅវិញអត់ចេះជីបងរៀនតែ10នាទីទៅរៀនអត់ចេះជីវ៉ាវបងចេះជីខ្ញុំឲ្យម៉ូតូ5អូហូយបាទអែមអញ្ចឹងចេះជីសោះមិនចេះតែអួតទេគឺអត់ចេះសោះខ្ញុំមករៀនតែ10នាទីទៅងាយស្រួលប្រាប់ពីកលិចំចំមាននិយាយខ្ញុំមានទៅបាទខ្ញុំប្រាប់ពីចំណុចសំខាន់ចំចំតែបើខ្ញុំអភិវឌ្ឍខ្ញុំអត់ចេះនិយាយទេហ្នឹងហើយបងអូនអត់ចេះជីបាទមានអត់សោះអូតូអាចទៅបំពេញបានពីណាក់អីរត់វាមកសាំងអូរស័យបាទចិត្តឆ្នាំថ្មី2020ហើយចាំការទៀតមនុស្សប្រុសយើងបងអូនយើងលោកគូលោកអ៊ំលោកបងលោកអូនអស់មកទិញទៅក្នុងជីវរនេះបាទពិសេសចាំបងតួនសម័យនេះអីដល់បាទសម័យមុនមានតែ SL SA ឯងហ្នឹងហើយបាទសម័យនេះបងមានគ្រប់ប្រៃគ្រប់ណាចឹងចំនួនបងចំនួនអូនហើយចឹងមកទិញជីរបស់នេះពីមុនបងបងដល់ហើយខ្លាំងខ្លាំងណាស់ទៅអូនរកតែក្រៃសម័យថ្មីខ្ញុំអត់ដល់បានតែមើលបានមើលបងហ្នឹងហើយបងនេះគឺងាយធ្វើមែនតើបាទម៉ៃទូទូម៉ូតូស្អាតស្អាតនឹងជីសេរីឃើញជាក់ស្ដែងតែម្ដងបងតែម៉ូតូមានឯខាងតែឡាយប៉ិតប៉ិតបាទទាំងម៉ូតូទាំងយកតែជីទាំងយកតែជីតែធ្វើការជីតែលេខស្រុកលោកប្រព័ន្ធដាក់លេងជីយកប្រឡងស៊ីបោ400តែឡាយ3400ជីយកប្រឡងធ្វើឲ្យពីកាស្គប2មានបងជីខែណាខែទៅណាល្អហើយពិសេសគេបោះត្រូវការលុយលក់បានលុយវិញណោះបាទអែមអញ្ចឹងបងបាទងាយស្រួលមានម៉ូតូរបស់អូនបើពេលចង់ឲ្យម៉ូតូចង់ធំដល់ចូលមក50ទៀតតែអ្នកណាទៅពូណ៎បាទពិសេសមែនតើបងតែប្រកាសរបស់បងអូនថាមានម៉ូតូលក់ចំនួនពុនណាស់ហើយបងឲ្យតែមានពុនមកណាយកមកលក់បានយកមកបៃដូងក៏បានបងតាមកថាអូនញ៉ាក់សំនឹងតែការទិញតយដល់តែលក់អស់ហ្នឹងបាច់ទូចទេយកមកលក់ឲ្យអាយដល់យកមកបៃដូងឲ្យអាយដល់ណ៎ខ្ញុំមានម៉ូតូតែបាទអែមចឹងមកណាដោយអាយដល់និយាយចឹងបងចឹងថ្ងៃនេះខ្ញុំមានបងអូនប៉ុណ្ណឹងឲ្យមកពីដល់ម៉ូតូគេឲ្យពួកខ្ញុំបាទលបលបងបាទតម្លៃប៉ិតម៉ូតូប៉ិតបងឡាយតិចមានណៃបងបាទឡាយតិចមានណៃប្រាប់ពីម៉ូតូប៉ិតបងបងឡានថាអីដកបាស្គីសត2ឲ្យ5បងប្រាប់បិទសិសានតិចអីដកឲ្យមិនឡាយពីបាក់ទៅលេខដូចគេបងឡាយនេះខ្ញុំទុកចិត្តទុកពេលលេខសម្រាប់ទូជូនរកពួកហៅបងអូនរើសកាត់ម៉ូតូរើសម៉ូតូបើយើងកន្លែងតាមឡាយឡាយឡាយបានម៉ូតូចាំគ្នាពេលណាទទួលទៅណាទទួលហ្នឹងឯងបងចាំលេខខ្ញុំឡាយ14បោះខាងបោះ6ដាក់ប៉ិតនាំ7រៀងបង8បានឯងខ្ញុំទេទាំងងបាទមិនដេកណាបងខ្ញុំមានស្ញាក់រៀងខ្ញុំនៅបងស្រីខ្ញុំនៅដេកផ្ទះនឹងតាមលក់តើបងបងហ្នឹងហើយបងប៉ាពិសេសមែនតើរੂរាន់មកណាបាទចំណាយពេលបងអែមបាទពិសេស52អត់វាមកតាអូរស័យខលេខឯងដល់តូន1987លេខនៅក្នុងឯកសារចឹងឯងជួយបងបងអូនឆ្នាំ2008ហេងហេងទាំងអស់គ្នាហេងហេងទាំងអស់គ្នារកទីមានបានរកបងតែឆ្លៃទេតែអស់បាទតោះបាយបាយ